ហើយបាត់ចំនួនហ្នឹងគឺថតនៅកដោគួយបានឆ្ងាយដែរគាត់ថាចិត្តជា MV ឆាប់ឆាប់ហើយអញ្ចឹងអញ្ចឹង complete ចូលរួមជួយប្រាប់តតគ្នាផងចា control នៅបាត់ original song ហើយនឹងការថតចាទៅជាលក្ខណៈថតកំសាន្តផងនឹងឲ្យបានដឹងថាប្រទេសគួយបានហ្នឹងមិនអញ្ចឹងណានឹងឲ្យយើងនឹងមើលឃើញនៅក្នុងបាត់មានសុខភាពបាត់ my only one ហ្នឹងនឹងដឹងឲ្យប្រទេសហ្នឹងយ៉ាងម៉េចហើយមិនមែនការសំដៅទេណាប្រទេសហ្នឹងគឺថាអញ្ចឹងតែម្ដងនៅក្នុងរូបភាពមកគឺអញ្ចឹងចាមានទៅគឺមានអារម្មណ៍ផ្លែផ្លាស់ណាអញ្ចឹងបានខ្ញុំតែថតដើម្បីឲ្យបងប្អូនខ្មែរឃើញថាប្រទេសគួយបានរូបរាងមកអញ្ចឹងណាចង់ឲ្យមានអនុស្សាវរីយ៍បាត់នៅក្នុងជំនាញរបស់ខ្ញុំចឹងគឺថាបាត់ហ្នឹងផ្លែហ្នឹងតាំងឡានទឹកអីហ្នឹងគឺជំនាន់នេះ30ឆ្នាំថយក្រោយ30ឆ្នាំមុនណាហ្នឹងហើយកម្រឃើញឡានលេកស៊ីសតនសម័យណានោះអត់មានហ្មងយើងអត់ស្ទើរតែអត់ជឿថាសម័យហ្នឹងគេនៅប្រើឡានបែបហ្នឹងទៀតចឹងទៅបានទូទៅហើយស្អាតស្បាយមកសមុទ្រស្អាតចឹងកុំទៅគ្រប់គ្រងហើយនឹងចូលមើលនៅបាត់ចម្រៀង My Only One នឹងឲ្យបានគ្រប់គ្នាជួយ share ទៅឲ្យមិត្តភក្តិដើម្បីគ្រប់គ្រងនៅ idol របស់យើងផងណាមកឥឡូវនាំអ្នកទាំងគ្នាបងប្អូនអារម្មណ៍មកទស្សនាតាមឈើធំធំពួកញ៉ាំក្រេបអស់ហើយអ្នកលក់មើលមុខពេលណាតើលក់អកូនអូនវាដល់ពេញហើយនេះគេនេះស្អីគ្រប់គ្នានេះតាមឈ្មោះគ្រីស្មាស់នេះនៅគួយបាយនៅខ្មែរហ្នឹងអូននៅបង្កងតាអូនអូខេអញ្ចឹងបានឯណាទាំងអស់គ្នាសូមរីត្រីសុស្ដីសំណាងល្អសបិនល្អសូមមានជាសពល្អនៅក្នុងហ្នឹងណាស្អាតយើងត្រូវទៅធ្វើការទាំងអស់គ្នានឹងខ្ញុំក៏ទៅធ្វើការដែរអញ្ចឹងប្រញាប់ចូលទីឆ្លាក់ឈឺបាយបាយ